ខ្ញុំឈ្មោះហូឈុនអាយុខ្ញុំ74ហើយភូមិទួលសង្កែឃុំកំពង់កុងស្រុកកោះធំខេត្តកណ្ដាលមានតួនាទីជាក្រុមប្រឹក្សាឃុំកំពង់កុងណាហើយជំងឺខ្ញុំហ្នឹងវាមានអាការៈរោគក្តៅបាតជើងណា ក្តៅ បាទក្តៅហ្នឹងដៅបាតជើងហ្នឹងហ្មងសងខាងដោយថ្នាក់យើងស្រោចទឹកហ្នឹងបាទវាមានអាសភាពក្រោយមកវាចេញអាការៈរោគរបៀបចាក់ជប់ជប់ដូចមុតបន្លាអញ្ចឹងណាប៉ុន្តែមិនមែនបន្លាយើងដឹងខាងក្រៅអានេះវាខាងក្នុងហ្មងណាវាប្រចាំ ជាប្រចាំ បាទហ្នឹងហើយចាក់ជប់ឈឺហ្មងបើក្មេងណាក់យំដែរហ្នឹងយើងមើលឃើញតាម Facebook ដែលខាងក្រុមហ៊ុនផ្សាយវិហុបហ្នឹងនិយាយទៅវាត្រូវអាការៈរោគរបស់យើង ហើយដល់អញ្ចឹងខ្ញុំសម្រេចចិត្តទិញផើ ហើយបាទហើយអាចាក់ជប់ហ្នឹងវាច្រើនប្រតិកម្មពេលយប់ពីក្រោយពីយើងហូបមួយចំហៀនវាកាត់ថយកាហាយកាត់ដឹងថាកំណត់ខ្លួនឯងថាថ្នាំហ្នឹងត្រូវហើយហ្នឹងហើយចាប់ហូបអាហ្នឹងដឹងប្រែប្រួល ដឹងប្រែប្រួល បាទដឹងប្រែប្រួលបានយើងថែមក្រោយ3ប្រអប់ហ្នឹងទៀតដឹងតាំងពីប្រអប់ទី1ទីសុបាយចិត្តនោះវារយប្រៀបមិនបានទេព្រោះយើងដូចថាជំងឺហ្នឹងវារ៉ាំរ៉ៃយូរឆ្នាំអញ្ចឹងណាវារៀងអស់សង្ឃឹមណាស់ហ្នឹងទិញថ្នាំនេះមិនត្រូវថ្នាំនោះមិនត្រូវហើយដល់មកចាប់ហូបវាហូបហ្នឹងវាត្រូវហ្នឹងហើយអើយខ្ញុំបើនិយាយចំខ្ញុំឲ្យតម្លៃត្រឹមខ្ញុំចាប់អន់ខ្ញុំទុកចិត្តថ្នាំហ្នឹង100%ហ្មងអាយុចិត្ត4ហើយគឺអត់អត់ផោខ្លួនឯងក៏អត់ផោអ្នកដតីដែរ បើខ្លួនឯងជាបានបានហ៊ាននិយាយប្រាប់មកសម្ភារអញ្ចឹងអាហ្នឹងវាជារឿងកិត្តិយសរបស់យើងដែរណាបើកាលណាយើងនិយាយខុសការពិតអាហ្នឹងជាជន25ខេត្តក្រុងវាអត់ឲ្យតម្លៃយើងទេព្រោះយើងមានប្រវត្តិរូបតួនាទីក្រុមឧស្សាហ៍ផងអីផងអីទៅផោធ្វើមិនកើត ទោះបីលោកគ្រូឲ្យប្រហែលក៏ខ្ញុំនិយាយមិនកើតដែរពេលដែលខុសណាខុសពីការពិតអត់ទេ ខ្ញុំគ្រាន់តែជូនជាតំណែងដោយសារខ្ញុំវាជាអាការៈរោគក្តៅកាហាយបាតជើងហ្នឹងណាហើយបើបងប្អូនណាដែលនៅខេត្តដែលបានឃើញសេចក្តីផ្ដល់ជាព័ត៌មានហើយបងប្អូនមានអាការៈរោគដូចខ្ញុំគឺសូមជាវថ្នាំវិហូបហ្នឹងយកទៅប្រើមិនមិនខុសបំណងទេព្រោះខ្ញុំស្ម័គ្រចិត្តនឹងសម្ភារដោយសារវាជាអញ្ចឹងមែន។